បាទលោកលោកស្រីអ្នកកញ្ញាជាទីមេត្រីអំឡុងខែមេសាបាទដល់ខែឧសភាគឺនៅខាងបងប្អូនខ្មែរអ៊ីស្លាមយើងគេហៅថាចូលដល់បុណ្យរ៉ាម៉ាដនឬខែបួសដែលតម្រូវឲ្យជាពលរដ្ឋបាទអ៊ីស្លាមបាទមានការតមអាហារជាទូទៅបងការតមអាហារហ្នឹងពួកខ្ញុំបងប្អូនមូស្លីមគាត់ខូបពីម៉ោង4តមពីម៉ោង4រហូតដល់ម៉ោង6 10នាទីទៅផ្សាយបានបងបាទបាទដល់ល្ងាចណែបាទបងបាទបាទបាទសម្រាប់សេរីម៉ាត់ណូរ៉ទីនគឺជាអ្នកកីឡាបាទជាកីឡាករបាល់ទាត់អញ្ចឹងចំពោះទីនបាទក្នុងនាមជាខ្មែរអ៊ីស្លាមតើការបួសហ្នឹងប៉ះពាល់ដល់កម្លាំងរបស់ទីនខ្លះទេហើយជាទម្លាប់តើទីនធ្វើយ៉ាងណាដែរដើម្បីឲ្យមានកម្លាំងសម្រាប់ការវឹកហាត់និងការប្រកួតដែរនិយាយទៅបងការបួសហ្នឹងវាប៉ះពាល់ខ្លាំងដែរតែគាត់ថាយើងញ៉ាំអាហារបានច្រើនអញ្ចឹងទៅហើយពេលយើងហាត់យើងសំចៃខ្លួនឯងយើងដឹងពីប្រមាណនៃការហាត់របស់យើងអញ្ចឹងបងក្នុងឡងពេលដែរពួកខ្ញុំតមអាហារនេះអញ្ចឹងក្នុងឡងពេលជំងឺ Covid គឺវាមានបញ្ហា Covid អញ្ចឹងពួកខ្ញុំគេឲ្យធ្វើលំហាត់នៅផ្ទះដូចជា call អីអញ្ចឹងហើយពួកខ្ញុំអាចធ្វើបានអាចតមបានកាលពីអត់តន់មានបញ្ហា Covid តើការតមនឹងយ៉ាងម៉េចទៅរាល់ដងពេលប្រឡំអញ្ចឹងយើងហូបអាហារលក្ខណៈម៉េចដើម្បីឲ្យមានកម្លាំងបានដល់ពេលថ្ងៃមុនពេលដែលមានបញ្ហា Covid ខ្ញុំខកខ្ញុំមិនញ៉ាំបាយបានច្រើនហើយញ៉ាំតែបានច្រើនដល់ឲ្យយើងពេលយើងធ្វើអ្វីដែលយើងហត់ទៅយើងនៅមានកម្លាំងខ្លះដើម្បីធ្វើការហាត់បន្តទៀតមកហូបដែលទីនហូបមានលក្ខណៈយ៉ាងម៉េចពីរួមខ្ញុំហូបជាមួយនឹងសាច់គោអញ្ចឹងបងព្រោះវាអាចលឿនបានយូរនៅពេលដែលប្រកួតវិញយ៉ាងណាដែរស្ថានភាពរាងកាយរបស់ទីនបើសិនជាការប្រកួតវាអាចនឹងមានការនៅហត់ខ្លាំងសម្រាប់ដែលយើងដល់មកយើងអាចនឹងបរិភោគបានយើងនឹងមាននៅកម្លាំងមកវិញកាន់តែធម្មតាមកវិញនេះគឺជាទម្លាប់របស់ទីនដែលបានធ្វើរាល់ដងនៅពេលដល់ខែបួសខែរ៉ាម៉ាដនហ្នឹងនៅក្នុងការបួសហ្នឹងមានរយៈពេលប្រហែលថ្ងៃដែរទីនជាទូទៅពីថ្ងៃណាដល់ថ្ងៃណាជារំទឹកតែគេបួសពេលមួយខែបងខ្លះគេបួសទៅវាអាចមាន29ថ្ងៃអីចឹងបងគេទៅមើលគេខែគេទៅមើលអីបើតាមដឹងសម្រាប់ទីនផ្ទាល់ក្នុងនាមជាបងប្អូនខ្មែរអ៊ីស្លាមហ្នឹងអត្តន័យនៃការបួសហ្នឹងយ៉ាងណាដែរការបួសនេះគឺសម្រាប់បងប្អូនមូស្លីមទូទាំងពិភពលោកចឹងបងឲ្យតែគាត់គ្រប់អាយុនៃការបួសហ្នឹងគឺគាត់អាចបួសបានទេអាយុប្រហែលទៅសម្រាប់អ្នកបួសហ្នឹងដងអាចពីអាយុប្រហែលដល់អាយុប្រហែលស្រួលតាខ្ញុំចាំបានថា18រួមទៅគាត់ពួកគាត់គ្រប់អាយុពួកគាត់ដែរអាចគ្រប់អាយុគាត់អាចធ្វើបាននៅពេលដែលដងអីស្រែកបួសឬថាមានកម្មវិធីបុណ្យទៀតណែបាទបងនិយាយរួមទៅចប់ពីខែរំដូនហ្នឹងគឺមានកម្មវិធីបុណ្យដូចថ្ងៃចូលឆ្នាំចូលអីចឹងបងចូលឆ្នាំមូស្លីមអីចឹងណាបាទគេធ្វើកម្មវិធីអីខ្លះក្នុងពេលថ្ងៃស្រែកបួសហ្នឹងក្នុងកម្មវិធីហ្នឹងដូចជួបជុំបងប្អូនអីចឹងហ្នឹងបងយើងដើរជុំវិញក្នុងភូមិដើរអីចឹងបន្តែរួមថាសម័យ Covid ប្រហែលជាមិនអាចដើរបានចឹងទេព្រោះថាពួកខាគេមិនឲ្យជួបជុំគ្នាចឹងបងបើនិយាយពីបញ្ហារបួសរបស់ទីនវិញយ៉ាងម៉េចដែរមកដល់បច្ចុប្បន្នពីរូបពីបញ្ហារបួសរបស់ខ្ញុំបាន70ទៅ80%បងនិយាយរូបបច្ចុប្បន្នព្រោះឡងពេលនេះខ្ញុំនៅហាត់នៅផ្ទះចឹងបងផ្ទះយើងព្យាយាមសាសិតដុំយើងឲ្យបានស្មើគ្នាមកវិញកាន់តែប្រសើរជាងមុនចឹងបងអរគុណចឹងទីនដែលបានចែកចម្លែកបទពិសោធន៍ហើយសង្ឃឹមថារបួសនឹងកាន់តែធូរស្បើយអាចវិលចូលទីលានវិញឆាប់ៗបាទបាទបងបាទអរគុណបងជួយលាបាទ